យោធាថៃបង្រៀនក្មេងអត់ទាន់អាយុគ្រប់10ឆ្នាំផងឲ្យចេះកាន់កំភ្លើងបងប្អូនអូខ្ញុំអត់ដឹងថាត្រូវនិយាយបៀបមិនទេកម្ពុជាបើយើងបណ្ដាប្រទេសផ្សេងផ្សេងបរៀនក្មេងឲ្យពាក់ព័ន្ធមួយក្តីស្រឡាញ់អំពីការគ្រប់វិន័យអីចឹងទៅបាទឬក៏ពាក់ព័ន្ធជាមួយរឿងសន្តិភាពរឿងមិនចង់មានសង្គ្រាមមិនចង់មានអីបរៀនអំពីចំណេះដឹងអញ្ចឹងណាប៉ុន្តែខាងយោធាថៃវិញខាងថៃវិញគេបរៀនក្មេងៗដែលនៅតាមតំបន់ជនភៀសសឹករបស់គេហ្នឹងណាឲ្យរៀនកាន់កំភ្លើងបងប្អូនខ្ញុំមិនដឹងថាជាតិសាសន៍ហ្នឹងវាគិតអីយ៉ាងម៉េចអីម៉េចខ្ញុំអត់យល់ទេថាវាបរៀនក្មេងឲ្យកាន់កំភ្លើងតាំងពីអាយុប៉ុណ្ណឹងឬក៏វាចង់ឲ្យក្មេងជំនាន់ក្រោយរបស់វាខ្លាចទៅជាចោលសណ្ដានដើរលួចគេដូចពួកវាដែរបងប្អូនខ្ញុំអត់ដឹងបងប្អូនអរគ្នានេះគឺជាទង្វើដ៏យងក្នុងបំផុតដែលសំបីតាកូនក្មេងអាយុមិនទាន់គ្រប់10ឆ្នាំក៏វាបរៀនឲ្យកាន់កាភ្លើងដែរគឺអាក្រក់មែនទេបងប្អូនរកពាក្យនិយាយមិនឃើញទេនៅបងប្អូនមានយោបល់យ៉ាងម៉េចចាំជួយខមមិននៅក្រោមវីដេអូផងណាបាទអរគុណ។